បាទសូមអរគុណក្រុមជំនួយសួរដល់ប្រិមត្តជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកចូលមកកាន់ Channel Amazing Talk with Pro អនុញ្ញាតគោរពនៅជំរាបជូននៅវីដេអូចំណេះដឹងមួយដែលក្នុងនោះខ្ញុំបាទនឹងលើកយកនៅក្រសួងនិងស្ថាប័ននានាក្នុងព្រះរាជាណាចក្រកម្ពុជាថាតើក្រសួងនិងស្ថាប័នណាខ្លះមានឈ្មោះអ្នកគ្រប់គ្រងទៅតាមផ្នែកនីមួយៗដូច្នេះសូមតាមដានជាមួយនឹងខ្ញុំបាទដូចតទៅទី1ស្ថាប័នព្រះមហាក្សត្រគឺមានព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីទី2ស្ថាប័នប្រសិទ្ធិមានសម្តេចវិបុលសេនាភក្តីសាយឈុំដែលជាប្រធានរដ្ឋសភាតែម្ដងទី3គឺស្ថាប័នរដ្ឋសភាមានសម្តេចអគ្គពញាចក្រីហេងសំរិនដែលជាប្រធានទី4គឺស្ថាប័នរាជរដ្ឋាភិបាលមានសម្តេចអគ្គមហាសេនាបតីជួហ៊ុនសែនជានាយករដ្ឋមន្ត្រីដែលបាននឹងកំពុងគ្រប់គ្រងអំណាចទី5ក្រុមប្រឹក្សារដ្ឋធម្មនុញ្ញមានអាយដាមទេសរដ្ឋមន្ត្រីអឹមសុកលឹមទី6ទីស្តីការគណៈរដ្ឋមន្ត្រីមានអាយដាមឧបនាយករដ្ឋមន្ត្រីប៊ិនឈិនទី7ក្រសួងការពារជាតិមានអាយដាមឧបនាយករដ្ឋមន្ត្រីនាយឧត្តមសេនីយ៍ទាបាញ់ទី8ក្រសួងមហាផ្ទៃមានសម្តេចក្រឡាហោមសុខេងទី9ក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធិនិងអធិការកិច្ចមានលោកជំទាវឧបនាយករដ្ឋមន្ត្រីម៉ែនសំអនទី10ក្រសួងការបរទេសនិងសហប្រណិបត្តិការអន្តរជាតិមានអាយដាមទេសរដ្ឋមន្ត្រីប្រសិខុនទី11ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមានអាយដាមទេសរដ្ឋមន្ត្រីអូនពាន់មនីរតន៍ទី12ក្រសួងព័ត៌មានមានអាយដាមឃីវកញ្ញរិទ្ធទី13ក្រសួងសុខាភិបាលមានអាយដាមម៉មមិនហេងទី14ក្រសួងឧស្សាហកម្មនិងសិប្បកម្មមានអាយដាមទេសរដ្ឋមន្ត្រីចោមប្រសិទ្ធទី15ក្រសួងរាយនិងធម្មពលមានអាយដាមស៊ីសែមទី16ក្រសួងផែនការមានអាយដាមទេសរដ្ឋមន្ត្រីឆៃថនទី17ក្រសួងពាណិជ្ជកម្មមានអាយដាមប៉ាន់សោសៈទី18ក្រសួងអប់រំយុវជននិងកីឡាមានអាយដាមហងជូណារ៉ុនទី9ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទមានអាយដាមវេងសាខុនទី20ក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានលោកជំទាវភឿងសកណាទី21ក្រសួងបរិស្ថានមានអាយដាមសាយសំអល់ទី22ក្រសួងអភិវឌ្ឍជនបទមានអាយដាមអុករាប៊ុនទី23ក្រសួងសង្គមកិច្ចអតីតយុវជននិងយុវនីតិសម្បទាមានអាយដាមវងសោតទី24ក្រសួងប្រៃសណីនិងទូរគមនាគមន៍មានអាយដាមត្រាំងអ៊ីតាក់ទី25ក្រសួងធម្មការនិងសាសនាមានអាយដាមទេសរដ្ឋមន្ត្រីហឹមឆែមទី26ក្រសួងកិច្ចការនារីមានលោកជំទាវអឹងខន្ធាភាវីទី27ក្រសួងសាធារណការនិងដឹកជញ្ជូនមានអាយដាមទេសរដ្ឋមន្ត្រីស៊ុនចន្ទថុលទី28ក្រសួងយុទ្ធភ័ពមានអាយដាមអង្គវងវឌ្ឍនាទី29ក្រសួងទេសចរមានអាយដាមថងខុនទី30ក្រសួងរៀបចំដែនដីនគររូបនីយកម្មមានអាយដាមជាសភារាទី31ក្រសួងធនធានទឹកនិងឧតុនិយមមានអាយដាមលឹមគៀនហោទី32ក្រសួងព្រះបរមរាជវាំងមានសម្តេចចៅវាវាំងគួងសំអល់និងទី33ក្រសួងមុខងារសាធារណៈមានអាយដាមពេជ្របុណ្ឌិតបាទប្រិមត្តជាទីគោរពនិងជាទីមេត្រីនេះគឺជាឈ្មោះរបស់ថ្នាក់ដឹកនាំកំពូលកំពូលដែលគ្រប់គ្រងទៅតាមស្ថាប័ននីមួយៗបាទហើយខ្ញុំជឿថាបន្ទាប់ពីលោកអ្នកបានទស្សនាវីដេអូមួយនេះនឹងបានស្គាល់ឈ្មោះក៏ដូចជាប្រភ័ក្រឬក៏មុខមាត់កាន់តែច្បាស់ដែលគ្រប់គ្រងនៅតាមបណ្ដាស្ថាប័ននិងក្រសួងនីមួយៗបាទបាទហើយប៉ុណ្ណឹងចំពោះវីដេអូចំណេះដឹងមួយនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយនឹងសូមអរគុណដល់លោកអ្នកដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមមេត្តាជួយចុច Subscribe Like Share ដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗបន្ថែមខ្ញុំបាទសូមអរគុណសូមជម្រាបលា